ការខ្ញុំនៅរៀនវិទ្យាល័យបងប្អូនបាទមានមិត្តភក្តិច្រើនហើយក៏មានទាំងរូបខ្ញុំផងដែរបាទដែលចំណាយពេលឥតប្រយោជន៍បាទឲ្យហួសដោយឥតប្រយោជន៍ហ្នឹងហើយមិនខិតខំរៀនសូត្រថែមទាំងចាយលុយពុំប្រដាយរបស់ពួកយើងបាទខ្ជិលខ្ជិលដែលរោគមកទាំងលំបាកផត់ផងដែរបងប្អូនហើយកាលដែលពួកយើងធ្វើបែបនេះគឺមិនត្រឹមតែំផ្លាញលុយពុំប្រដាយទេលុយកាលពុំប្រដាយទេនឹងពេលវេលាដែរ ដរមានដំណ ্লাই ផងដែរនឹងតាមទាំងបំផ្លាញនៅទឹកចិត្តឪពុកម្ដាយរបស់យើងទៀតផងបាទព្រោះតែយើងទៅរៀនដើម្បីចាយលុយផ្ទះអត់ប្រយោជន៍បែបហ្នឹងយើងគួតតែទៅចិញ្ចឹមមួននិងធ្វើស្រែដើម្បីជួយអ្នកទាំងខ្លះវិញវាប្រសាជាងឯងបងប្អូនបាទដូច្នេះយើងក៏អាចជួយការងារសម្រាប់ដល់ពួកគាត់បានខ្លះដែរហ្នឹងហើយមនុស្សយើងដែរមុននឹងទៅរៀនអវ័យមួយបាទគឺយើងត្រូវមានកលដៅច្បាស់លាស់បាទ ហើយនឹងក្តីសបិនរបស់ខ្លួនឯងសិនបាទបន្ទាប់មកទើបយើងចាប់ដើមរៀនតាមចំណៀងដែលយើងស្រឡាញ់របស់យើងហ្នឹងហើយក៏យើងត្រូវសួរខ្លួនឯងដែរថាតើយើងចង់ធ្វើអីហើយចង់ឆ្លាយជីវិតណាណានៅពេលអនាគតបាទហើយក៏សួរខ្លួនឯងឲ្យបានច្បាស់ដងមុននឹងចំណាយលុយកាក់ទៅរៀនចំណេះចំណាផ្សេងផ្សេងឬក៏យើងរៀនមហាវិទ្យាល័យឬក៏ស្កូបវិទ្យាល័យឲ្យវាជាដើមចឹងដែរបងប្អូនហ្នឹងហើយហ្នឹងឯងជាវៀងការចាយលុយកាក់ ពុកម្ដាយដែលខាត់ខំរកទៀងលំបាកដោយយើងខ្លះក៏យើងខំសិតជីរៀងផ្ចិតចង់រកលុយខ្លួនឯងដើម្បីទៅរៀនផងដែរបាទអ្នកខ្លះគឺគាត់រកខ្លួនឯងបាទអ្នកខ្លះក៏ចាយលុយពុកម្ដាយចឹងទៅហ្នឹងហើយមានអឺក្នុងមួយចំនួនធំបងប្អូនរៀនដើម្បីតែការសុបាយទេដើម្បីតែជุปចំមិត្តភ័ក្ដិអ្នកខ្លះមករៀនដំបងអត់អីទេចង់ណាដល់បានស្កល់មិត្តភ័ក្ដិទៅក៏ឡេងចូលរៀនចូលអីចឹងទៅអត់កត់ដល់ លុយកាត់តែយើងខំរកមកទាំងលំបាកហើយទាំងឪពុកម្ដាយទៀតពុកម្ដាយក៏ចង់ឲ្យយើងល្អបងប្អូនបាទគឺក៏ចង់ឲ្យយើងមានចំណេះចំណាញអីចឹងទៅពុកម្ដាយណាក៏ចង់ឃើញកូនបានល្អដែរបងប្អូនហ្នឹងហើយហ្នឹងហើយខ្ញុំសិក្សារៀនសូត្រនឹងវាបានតិចទេបងប្អូនហ្នឹងហើយរៀនបានត្រឹមវិទ្យាល័យនឹងទី7ដោយសារតែយើងមិនចង់ឃើញពុកម្ដាយលំបាកផងហើយដោយសារកាលហ្នឹងយើងនៅក្មេងខ្ចីដែរយើងគិត ມັນຕອນជ្រືជ្រះມັນຕອນເຄີນງ່າຍហើយກໍຊົບຮຽນແຕ່ម្ດອງໂຕນັງໃຫ້ហើយກໍມັນចង់ធ្វើຊີບຶຕກດວາຜູ້ຄວາດພ້ອມນັງໃຫ້ហើយກໍນັງໃຫ້ບ້ານບ້ານເຈียงໄທຈໍາທາງមនុស្សយើងបើມັນບານជួយນິດດະໄຕទេກໍជួយກົມធ្វើຊີບຶຕກນິດດະໄຕໃຫ້ນັງໃຫ້បាទການលើកຫຼັງខាងເລີ້ນີ້ມັນເໝັນຈ້ອງថាឲ្យບ້ານບ້ານຈ້ອງຊົບຮຽນໄດ້ສໍາລັບນິຮຽນນະຫນັງໃຫ້គឺກໍត្រង់តែຈ້ອງឲ្យມີການต่อສູ້ກົມບາບອງເຈົ້າການສຶກສາ តែកតាផ្លូវវាយើងចាប់អីចាប់ឲ្យជាប់អញ្ចឹងណាបងប្អូននឹងហើយយើងរៀនឲ្យខ្លាំងបាទរៀនឲ្យវិទ្យាយើងឆ្លាញ់ហ្នឹងទៅវានឹងបានផលច្រើនហើយបងប្អូនព្រោះថាបើយើងមិនចេះទេវានឹងស្ដាយក្រោយនៅថ្ងៃណាមួយអញ្ចឹងយើងកុំឲ្យស្ដាយក្រោយអញ្ចឹងយើងត្រូវធ្វើវាអញ្ចឹងបងប្អូនបាទថ្ងៃនេះនិយាយផ្លូវការចរណាបងប្អូនអាជ្ញាសាធារណៈផងបើនិយាយក៏ត្រូវពីពីក្នុងน้ําសំរុំហ្នឹងដែរហើយទីក្រុមហ៊ុនយើងគឺគាត់កាត់សក់បាទនៅហាងរីកស្ទាយរបស់យើងបាត់ត្បងបងប្អូនបាទ ចង់កាត់សក់អីអាចមកសាកបានបាទជាងយើងមានច្រើនមានដល់4 5អ្នកដែរអញ្ចឹងបងប្អូនពេញចិត្តជាងណាក៏កាត់ជាងនឹងចោះបាទហើយក៏អាចមើលបានហើយវីដេអូនេះដែរគឺជាវីដេអូប្រភេទចែកមលែកបងប្អូនបាទគឺការសិក្សារៀនសូត្របាទហើយបងប្អូនក៏សូមខ្ញុំបាទក៏សូមអរគុណផងដែរដែលបានជួយ Like ជួយ Share កន្លងមកបាទ ចាំបងប្អូនជួយស៊ែបន្តទៀតបាទដើម្បីទទួលបានវីដេអូថ្មីថ្មីបាទហើយខ្ញុំនឹងជាយាមថតឲ្យបានល្អជាងនេះហើយនឹងស្វាយរកជាងទឹកដៃទឹកដៃល្អៗដើម្បីបងប្អូនសិក្សារៀនសូត្រផងដែរបាទការកាត់សក់វាពីម្នាក់ទៅម្នាក់គឺអត់ដូចគ្នាទេបងប្អូនបាទគឺខុសៗគ្នាតាម style ជាងម្នាក់ម្នាក់ព្រោះថាពេលរៀនផ្សេងទៅពេលគាត់ចេះទៅគាត់ប្របែកក្បាច់ខ្លួនឯងហើយគាត់គិតថាកាត់បែបណាស្រួលចឹងណាបងប្អូនតែសំខាន់យើងផ្ដោតលក្ខណៈគុណភាពពេលដែលយើងកាត់ឲ្យគឺឲ្យសក់នឹង บ้านสะอาดบาดจังเตะบងប្អូនបាទនឹងឲ្យម៉ូតនេះម៉ូតឡុងសំកដាលបងប្អូនបាទសម្រាប់វីកដាលបាទគឺឲ្យតាមប្រភេទសក់ដែរសក់នេះខាងក្រៅកត់កលិកកលិកច្រើនបងប្អូនអញ្ចឹងយើងពិបាកយល់ស្មោបន្តិចដែរនឹងឲ្យនេះការកាត់សក់បោះលើបងប្អូនសិតបាទអញ្ចឹងដូចនិយាយដល់ដែរអញ្ចឹងគឺយើងកាត់បែបណាក៏បានឲ្យតែសក់នឹងស្មើស្ងខាងវាស្អាតអញ្ចឹងទេ នឹងហើយហើយក៏យើងឃើញភាពច្រើនជាងបូរាណមួយចំនួនណាណាគឺគាត់កាត់វែងមួយជាងໄຂមួយជាងអញ្ចឹងអានឹងការយល់ឃើញរបស់បងប្អូនទៅណានឹងហើយថ្ងៃមុនក៏បាននិយាយម្ដងហើយកន្លែងនឹងហើយមានអ្នកខមិនខ្លះក៏គាត់ថាគឺភ្នៀវគាត់ស្រឡាញ់អញ្ចឹងអ្នកខ្លះក៏ចង់បាន mold អញ្ចឹងនឹងហើយអញ្ចឹងអាស្រ័យលើការរបស់យើងឆ្នៃឬក៏យើងបញ្យល់គាត់ជុងការភ្នៀវគាត់ស្រឡាញ់អញ្ចឹងតែខ្ញុំក៏ឃើញមួយចំនួនធមដែរគឺគាត់អត់ស្រឡាញ់វែងមួយជាងទេគាត់ថាពេលវាយទៅពេលត្លាក់មកម្ខាងទៅ វាស្អាតវាវែងមកច្រៀងអញ្ចឹងទៅហើយក៏មានម៉ូតឆ្លាស់ក៏វែងយូរដែរបងប្អូនតែស្រាប់ព្រោះថាតាមតម្រងសក់គាត់អញ្ចឹងទៅហ្នឹងហើយហ្នឹងហើយក៏និយាយខុសត្រូវយ៉ាងណាក៏សូមអធិស្ឋានផងហើយក៏បងប្អូនចងល់អីឬក៏អាចមានពាក្យពេចន៍អីក៏អាចជួយខមមិនផងដែរបងប្អូនបាទហ្នឹងហើយติดตามយើងបាត់ដំបងបងប្អូនទុនមុកសាលាបញ្ញាសាសខាងកើតសាលាដូវេផ្លូវសន្តិការព្រះស្ដងបាទស្ទប់ចំពោះជ្រូកបុកមក ស <Sess> ាធារ ꀧ ក្លាស៊ីមកបងប្អូនគឺនៅចំពាកកាដាចលាស់នឹងកាដាបើយើងមកពីក្លាស៊ីវិញគឺនៅស្ដាំដៃបងប្អូនបុកមកស្ទប់តែយើងអត់ដល់ស្ទប់ហើយក៏អត់ដល់ស្ថានីយ៍ព្រះសដងដែរហើយកន្លែងយើងក៏មានទទួលបងរៀនផងដែរបងប្អូនបាទមានបងរៀនកាត់សក់បរិស្សនារីទាំងអស់ហ្នឹងបងប្អូនបាទគាត់ថាយើងមិនមែនជាផ្នែកសាលនទេបងប្អូនបាទគឺអត់មានផាត់មុខធ្វើសក់អីទេគ្រាន់តែយើងកាត់សក់នារីខ្លះហើយក៏មានដាក់ពោមានអុឌអីចឹងតែ នឹងហើយហើយស្រាប់សក់ប្រុសគឺមានត្រើនសមាជិកកក់សក់កក់អីចឹងទៅកាត់เล็บខ្មៅเล็บពោបាទពោក៏ប្រភេទដូចចឹងទៅនឹងហើយអរគុណច្រើនដែរអរគុណផងដែរបាទនឹងហើយស្រាប់មួយមួយណាដែរតែតែតែគមទរកន្លងមកបាទពិតជាអរគុណមែនដែរបាទឃើញថាលើភ្ញៀវយើងកានគួសំភាសាគាត់ឃើញតាមเพจផងតាម TikTok ផងហើយក៏តាមប៉ុនផ្សេងផ្សេងផងដែរហើយក៏បងប្អូនប្រាប់តតគ្នាចឹងបាទនឹងហើយហើយបងប្អូនគួរតែ ត្រូវតែខ្លាំងបងប្អូនខាងផ្នែកសង្គមអ៊ីនធឺណិតនេះយើងនឹងបានកេសកលច្រើនហើយយើងមានមោចច្រើនហើយបងប្អូនតើកេសកលច្រើនយើងរៀងលបៃតិចគឺយើងមកតាមនឹងហើយបងមានតតិជនច្រើនមានអ្នកមករៀនច្រើនដូចខ្ញុំផងដែរបាទហើយយើងបើកតឹបតែ3ឆ្នាំទេសោះយើងទទួលបាន40ទៅ50អ្នកអាយបងប្អូនបាទខ្ញុំបើកបានពេញឆ្នាំបងប្អូននឹងហើយហើយសិស្សយើងខ្លះក៏ឆប់ខ្លះហើយសិស្សខ្លះក៏រៀនបានចប់សិស្សខ្លះក៏មិនបានចប់ចឹងមិនប្រកាសថាសិស្សខ្លះ អ្នកចូលរៀនគឺរៀនចប់ទៅហើយបងប្អូនបាទនិយាយត្រង់ត្រង់ឲ្យបងប្អូនយល់អ្នកខ្លះគាត់មករៀនដំបូងគាត់ចង់ទៅពេលរួចទៅគាត់ឈប់ចង់អ្នកខ្លះទៅពពំដាយគាត់ចេះចម្រុញមកគាត់តាមទៅតាមមកគាត់ធ្វើអត់បានគាត់ក៏ឈប់ហ្នឹងហើយដូចនិយាយខាងដើមពីលើមុនឆ្ង ang បាទយើងស្ដាយលុយពពំដាយខំហើយតាមពុតគាត់កឹករឡអាយយើងទេតែយើងទេណាហ្នឹងហើយបងប្អូនសូមអធិស្ឋានផងបាទហ្នឹងហើយរួចហើយនេះបងប្អូនបាទកាត់ដោយបងសិតបាទ នៅក្រុងបាត់ដំបងហាងលីកស្ទាយបាទអរគុណច្រើនជួយគ្នាវីដេអូបន្តទៀតបាទ